ខ្ញុំមកញ៉ាំសាវម៉ាវនេះមកសាវម៉ាវយើងហ៎ឡើងល្អក្ហមហ្មងហ៎ក្ហមឡើងឆ្អៅណាមើលទៅទំនងញ៉ាំមែនតែនតោះមកញ៉ាំជាមួយពួកខ្ញុំទាំងអស់គ្នាមើលសាច់ហ៎ឡើងច្រើនគួរចង់ញ៉ាំហ៎ឆ្ងាញ់ផ្អែមហ្មងក្របវាឡើងតូចតែសាច់ច្រើនណាមែនតើផ្អែមផ្អែមមែនតើច្រើនណាស់នេះសាមមានជាជូរជូរតិចតិចឆ្ងាញ់ជូរអែមជូរអែមញ៉ាំផ្អែមក្រាប់ទុយឲ្យសាច់ឡើងច្រើនបាយបាយអ្នកទាំងអស់គ្នា